មេត្តាស្អេកស្កាស់បើគ្រប់ទីកន្លែងទៅហើយថ្មីថ្មីនេះទៀតមនុស្ស3នាក់ក៏ត្រូវបានកម្លាំងនគរបាលប៉ោះភ្នំពេញថ្មីខាត់ខ្លួនពីរឿងថាប៉ុនប៉ងលួចតែមានអាលួចផ្ដាល់ហើយនឹងអាប៉ុនប៉ងទៅទៀតផងកាលពីម៉ោង 2:40 នាទីនីរោសៀលម្សិលមិញគេខាត់ខ្លួនបានមនុស្ស3នាក់រួមទាំងមធ្យោបាយធ្វើដំណើរជាម៉ូតូ1គ្រឿងទៀតផងដល់ម្នាក់ឈ្មោះហេងច័ន្ទរង្សីអាយុ33ឆ្នាំជាអ្នកខេត្តកំពង់ចាមហើយនឹងអ្នកទី2ឈ្មោះវ៉ាន់នីពៅអាយុ21ឆ្នាំទីលំនៅទួលគោកទី3ឈ្មោះលីពិសីជានារីអាយុ38ឆ្នាំមុខរបរជាអ្នកបម្រើការងារផ្នែករដ្ឋបណ្ដាសេវាបម្រើភ្ញៀវអាហារដ្ឋានជាដើមអ្នកទាំង3នេះបើតាមគេខត់ខ្លួនហើយសាកសួរសាវរាលម្អិតទៅហើយពិនិត្យដល់ទឹកនោមផងឃើញថាមានសារធាតុញៀនទាំង3នាក់ហេងច័ន្ទរង្សីឈ្មោះសានពិរោះណាតែគ្មានមុខរបរអីទេជក់ថ្នាំនីពៅនោះគេបិទស្កុតម៉ូតូស្នាក់នៅបន្ទប់ជួលដែលជក់ថ្នាំដែរតែនារីឈ្មោះពិសីនេះអាយុ38ឆ្នាំហើយរត់តុអើឃើញថាកន្លែងគេអាចទទួលយកជាបុគ្គលិកបានត្បិតតែវ័យនោះចំណាស់បន្តិចហើយអាយុ3ក្រាស់ទៅហើយតែនៅតែញៀនឆ្នាំទៅទៀតថាក្មេងទៅថាខៃឡូមានគេនាំអីមិនតន់ដឹងចេះពិចារណាច្បាស់មនុស្សចំណាស់ណាស់ទៅហើយតាមប្អូនប្រុសម្នាក់ឈ្មោះជ័យសុភាពដែលជាបុគ្គលិកសាលា Global គាត់ជាអ្នករងគ្រោះដោយសារតែថាមានចោរចូលទៅលួចសម្បត្តិទ្រព្យរបស់គាត់ដោយសមាជិកខត់ខ្លួនបានមនុស្ស3នាក់នោះគឺជាក្រុមដែលមានបំណងប៉ងចង់ចូលលួចម៉ាស៊ីនត្រជាក់ប៉ុន្តែលួចមិនបានសម្រេចអានោះគឺបានបន្សល់ទុកនៅកន្ត្រៃនោះមួយម៉ូតូមួយគ្រឿង C125 សេរី018ជាម៉ូតូរបស់អ្នកទាំង3ហ្នឹងឥឡូវម៉ាស៊ីនត្រជាក់ក៏មិនបានចោលទាំង3អ្នកបានលងខ្លួនក្នុងអន្លង់សំណាញ់នៃសមត្ថកិច្ចតែយ៉ាងណាក៏ថាធូរទ្រូងធូរចិត្តបន្តិចដែលវាលួចមិនបានបើមិនអញ្ចឹងបើកុងទ័រទីងបើកុងតាក់ទីងទៅលេទៅម៉ាស៊ីនត្រជាក់បើកអត់ដើរអត់ភ្លើងអត់វិលណាបើលួចខាងក្រៅនៅតបាត់ទៅហើយហ្នឹងបាទអញ្ចឹងក៏បន្ថែមទៀតណាការប្រុងប្រយ័ត្នពីមុនតួម៉ាស៊ីនត្រជាក់គេដាក់សត្វខ្លុបគេច្រែងសុំហុំដែកប៉ុន្តែក្រោយមកក៏ខ្លះគេដាក់សម្លោះលុបទៅខាងក្នុងតែខ្លះក៏នៅតែមានដាក់ខាងក្រៅដោយមិនបានដាក់អីជាសុំហុំពាត់ទេអាចបុគ្គលមួយចំនួនហ្នឹងថាតែចាល់ខ្លាំងស្អីក៏ទៅដែររហូតដល់ម៉ាស៊ីនត្រជាក់ត្រូវភ្ជាប់ជញ្ជាំងជាប់នឹងចរន្តភ្លើងក៏វានៅហ៊ានលូកលួចទាញដោយមិនខ្លាចនៅការហត់នឿយមិនខ្លាចនៅការឆក់រងគ្រោះនេះក៏សូមពិចារណាគិតមើលចុះអំណាចនៃឆ្នាំញៀនក៏វានឹងអាចបន្តបង្កឲ្យយើងនេះមាននៅគំនិតគិតទៅរោតែផ្លូវទុច្ចរិតបន្ថែមសូមដើរជៀសចាកពីគ្រឿងញៀនដើម្បីសុវត្ថិភាពនិងសុខុមាលភាពនៃជីវិតរស់នៅរបស់អ្នកគ្រប់គ្នាសូមសម្រាប់មួយភ្លែតសិនយើងនៅវិលបន្តជួបគ្នាក្នុងវគ្គបញ្ចប់